ព្រះសាស្តាលើផាត់ផាមកសេរោរៀបព្រះសំពុទ្ធសនៈមោតតសាภะคะวะโตอะระหะโตสัมมาสัมพุทธัสสะถวายความเคารพในพระคุณนองมัจจาพระครูเนติปันติโตพระวินัยโทอกวนเขตปฏิมินเจอนุกวนกรองใสโสพลเจ้าอธิกาวัดคิริจุมจำปาคโนสมสสมบายเยียดโยมพุทธบริษัทอุบาสกอุบาสิกาทั้งหลายทั้งหลายเกิดกี่ไงเจียบันตะบนประจอสีมาสร้างวิเฮียมทมโยมวัดอีคแม่เนี่ยทมจังวัดไทยโยมเธอบอนปีโรยบาทกุดเจริญเด็กมันลวกบลิงคาสิโนมัดใบบูนเมินเออสลักโคลนสลักปรามสรูนเลยนี่จะมาเกยตนิ่งพองกินลิงเกมันสดายที่โยมเบอร์ถ้าน้องสร้างวิเฮียสร้างกดมันเนื้อจุดดัดเวิร์ดมันเมียนชมโหนน้องวิเฮียน้องกดที่โยมមានតនៈមង្កតសាងកតមង្កតរោងធំមង្កតនេះចិត្តដិតមានឈ្មោះតយងបើដេញថាមានប៉ុនចេះមកលួចសាច់លួចសាច់នេះใครថៃតឡោអាយមបាប្រណមដៃសំភះតបានគួយឲ្យតល្អគួយតស្រួលនៅចាស់ក្មេនេះស្អាតយំចេះសពណៃគួយនឹងមាត់របៀបហើយសក់ក្ហមមកដល់ក្មេហើយដូចគ្នាអើយសក់ក្ហមប្រេះប្រេះយ៉ាងមាសកំភូនស្លេកខោជើងក្រៃមកដល់ក្មេហើយស្លេកកប្រងក្លៃក្លៃមកដល់ខ្មែរហើយរឿងនឹងគិតបន់គិតទៀនធំបានត້ອງយកចិត្តទុកដាក់មានចិត្តសទ្ធាប្រសាធាយ៉ាងធំអ្នកនងយកលុយយកកមកបរិច្ចាគឲ្យវត្តទុកក្នុងព្រះពុទ្ធសាសនានេះยากโยมแต่ตะมาเคยโยมไงเนี่ยโยจัดตุกดะละอเนนรึบลุยละปวงใดหมดเมียนต้องลุยขมแอลุยอเมริกา US ตะมาเคยกี่ตะปะโดนลุยมานองมานองถ้าตะกี่ตุ้งนองมากระดับឃើញគេដកតបដោនំប៉ោយពេតយងបីថងជីបីថងជីអានេះរឹបបដោវាស្លឹងមុខហើយស្លឹងទេត
ឡំវាខឹងនេះណោះវាមកប្រោចដែរយកលុយខ្មែរទៅប្រោចយកលុយដុល្លារទៅបីធំជីបានមកវិញតិចយកអាស្រាលមកវិញដោយយើងមកវត្តដឹកគ្នាយើងយកអាធ្ងន់មកចូលវត្តយកអាស្រាលចាញ់ពីវត្តមិនបន្ថែមចោះយកសាច់ក្តីធុបមកទុកក្នុងវត្តយើងយកបន់ចាញ់ទៅវិញស្រាលព្រេបដូចថ្ងៃសិលតែយើងយកចង្ហាន់វិញជន់មកវត្តតនមកនេះធ្ងន់កណ្ដុកឡប់ទៅវិញតទេតែណាខ្លះមកនេះស្រាលស្រាលទៅវិញពេញឆ្នាំងបុកពេញឆ្នាំងបុកលកញ្ញេទុកថាបបោតនកន្លោះស្នងគុណម៉ែគុណអោបបោសក់ស្កោស្នងគុណប្រពន្ធតានទៅដូកន្លោះយ៉ាងដេចគុណចៅអធិការចែបានមណាយក្លេសតណប់សអ្នកនឹមពឹមយកមកបានយ៉ាងចេះហើយតស្នងគុណមេដាបៃតាប្របោតនកន្លោះបតាបូតនសក់ស្កោនេះហើយនោមសៅបានទេយំឃើញមានរឿងតបូបូធើស្រែតតឯងប្របាអូយប្របាលេប្រាប់កូនក្មុំឲ្យទៅត្នេញលោអោថាក្នុងសើក្នុងលាសិក្ខាបត់រួយកូនទៅត្នេញលោអោយ៉ាងណាម៉ែឲ្យមកត្នេញដល់លាសិក្ខាបត់ណាថាទេអញស្រួលចិត្តអើយតែមកទៀតម៉ែថាបើអូមលាសិក្ខាបត់លក់ក្របីអោថាលក់ក៏លក់ធ្នាស់សំក្របីរស់ថ្មីបានខានស្អែកទៅទៀតម៉ែអោយមកត្នេញថាបើអូមលាសិក្ខាបត់វាសំស្រែអញនៅរសាសិលស្រួលចិត្តហើយ3ថ្ងៃទៅទៀតម៉ែអោយមកប្រាប់ថាលោមលាសិក្ខាបត់ម៉ែនឹងយកប្តីថ្មីលោកអោក៏ថាចាំមើលអញរួងថ្ងៃសិនថារឿងនេះរឿងធំលើចាំអញរួងថ្ងៃសិនចេះអាគោក្របីມັນស្ដាយណាស់បន្តិចលេងស្ដាយប្រពន្ធប្រងើយធម្មតាណោះរួយាណាស់ប្របដៃប្រពន្ធមិនរួមងាយវិញនេះយ៉ាងប្តេជ្ញាប្រគុណណងម្ចាស់បានបួងមកកើតដល់ព្រះគ្រូមិនធម្មតាវិញមុខមិត្តមិនតម្រសង្ហាឡើងមើលមែនណាទៅបលាសិក្ខាបទទៅក៏ប៉េះប៉េះប្រហែលបបរយ៉ាងត្មាបុះងឹបនងចេះហើយស្ដាប់មិនចេះមាត់ពូចលោកសង់នងបានកើតលោកកើតសង់បានកមោពីវិហិយមមានឧបជាមានលោកគូសោតសោតញាតបានលោកគង់អត្តបារាប់រងតានេះកើតលោកកើតសង់កើតភិក្ខុក្នុងព្រះពុទ្ធសាសនាហើយបណ្ណមិនផោទីតឧបជាតំអយនិស័យថាបុទៅឲ្យធ្វើបប្រតិបត្តិយ៉ាងណាឲ្យកើតលោកកើតសង់របស់ណាឲ្យលះចេញរបស់ណាឲ្យធ្វើបប្រតិបត្តិមួយថាឲ្យបែនបាតប្រុសស័តសពថ្ងៃលោកដើរតាមានបាទយកបានប្រុសសัตว์ទេមានបាទប
្រទេសតណាបានមហោបច្រើនច្រើនទៅអាប្រទេសនោះប្រទេសណាបានមហោបផងមានកូនក្មុំស្អាតឆ្វែលទៅប្រទេសនោះហើយតណាមានទៅអាប្រទេសនោះហើយអាប្រទេសណាគេប្របរអាក្រក់មិនសូវទៅទេប្លាស់ទេមិនបន្តយ៉ាងឆោះយំដែលថាមានបាត់ប្រុសសัตว์នេះប្រទេសណាជាហើយមានសិលមានធរហើយបាត់ទៅមានបាត់ទេមនុស្សវិជាហើយប្រទេសណាឆ្លោះប្តីឆ្លោះប្រពន្ធព្រឹករងាយអរៈរបាលអាខ្មោចទៅទៅចោះទៅមានបាត់អាខ្មោចដាក់បាត់រាខ្លះជីប្តីប្រយំអាខ្មោចហើយយប់ដេកនៅអាខ្មោចនោះព្រឹកខ្មោចនេះជាតើបានប្រពន្ធមនុស្សមនុស្សនេះល្ងងទៅយប់ប្តីខ្មោចច្រើនយំហេតុយ៉ាងច្នោះនេះលោកសង្ឃនេះតង់បប្រតិបត្តិខ្លួនដើរបិណ្ឌបាតបន្ទរណាមនុស្សមិនជាយើងទៅទេសនាប្រាប់ស្មៃតាពីដើមមកឃើញស្រកចេកលឿងលឿងស្រកឈើលឿងលឿងថាតើលោកសង្ឃលើដៃសំពះទៅវិឆ្ងាយសាធុថាតើលោកសង្ឃសពណៃដើរនឹងជុលសង្ឃម្លាក់ឯងមិនសំពះព្រោះណាឃើញលឿងលឿងមកពីឆ្ងាយທາງសំពះនោះលោកផុតត្បាត់ប្រលោកជីម៉ូតូសំពះមិនទឿនគិតតែលោកអារបាលសំពះមិនទឿនយាយស្រុកត្មាអាយុ80ជាងយ៉ាងយមម្នាយលោកគ្រូនេះចៅតបូបើតបូរួយក៏លេងនឹងយាយទៅក៏ឈួននឹងយាយក៏បាំងដៃមើលរណាលឿងលឿងមើលហើយមើលទៀតមិនចេះស្គាល់លោកចៅក៏ប្រាប់ថាត្មាណាយមយាយស្រែកអោខ្លាំងយោបើថាត្មាទៅអូអាគេបាញ់លោកចៅអញទៅអោខ្លាំងណាយមអូអាគេបាញ់លោកចៅអញទៅញ៉ៃទៅញ៉ៃមកក៏លោកចៅក៏អុយស្តាំងថៃ20បាត20បាតទៅ5សន្លឹកប៉ុន្តែ100បាតញ៉ៃទៅញ៉ៃមកគិតដេកមលូគិតបានយកអាស្លឹកមលូយកអា20បាតនោះទៅដាក់ក្មងបោកទៅណាបោកក៏មិនចេះបោកមិនលេតគិតពូលឆ្នាំនេះដៃគេរៀងយូរបោកមលូមិនលេតថាលេតណាក៏ប៉ះលុយណោះមែនណាផងយាយខ្មែរកុំទុញចោះនើដូចយាយមួយទរសាសិល8ឧបោសថអ្នកកូនប្រសាចង់លួងមើលតសិលម៉ែក្មេកឧសលប្រមាណដេញតែម៉ែក្មេកមោហំដល់ដាក់ផេះអាតពីជ្នើម៉ែក្មេកទលាកជាលបានអើអញម៉ានណូផ្ទះមកយប់មួយថ្ងៃមើលដីតពីជ្នើកូនប្រសាលើស្រីបងប្អូនអើយសកាត់សិលម៉ែក្មេកខ្មាត់ផងរត់ទៅវត្តវិញហើយនេះផងយាយក្មេកកុំទៅកើតចុះនៅយំរសាសិលក៏ដេញតសិលបីតសិលមីស៊ីមែលនេះហៅថាលោកបានដើរបានបានរបស់ដែលតំទីនរបស់ដែលតំមកថាលោកសង្ឃមិនសមគួរមានប្រពន្ធនេះຂະຫນາດຫາມເນື້ອຍົມបើມັນຫາມແລ້ວກូនពេញວິຫີຫ້ອຍບ ଲେ
ខេត្តថៃនោះคลิปวิดีโอចេញច្រើនណាស់យមនេះសង្ហាសង្ហាអញ្ចេះរវាំងណាระวังประหยัดนะสังหาเจ้ประหยัดเนอะแต่กมมกี่โมชเวลคอลโมฮัลโหลได้คุณอังจานึกดอลคลังนาหยกไม่เด็กมันจะแอนกวนเคยตะมุกได้คุณนาประหยัดนะពីច្រើនតែចោះឯងយំអាខលខោះនេះអន្តរាយណាស់យ៉ាងឯស្រុកខ្មែរខលទរស័ព្ទទ្រពប្តីចុចខំមកលេងត្រូវប្តីត្រូវលោកលោកក៏ចុចទទួលឡងនិយាយឆាប់ទទួលទៅតិចតាខឹងហើយតិចតាខឹងណឺចេះរាប់យាយថ្លៃស្ដាប់លោកទីលោកណាទីលោកតាសួយអើបាសួយជាបឡោះតនុយថៃផងវាទៅអំស្លាប់ត្មាតែងបន្តមកដើមកយោមទៅអើដៃគុណឲ្យបានឃើញតងរស់ហើយថាណាត្មាតាមតិនបានស្លាប់ពីណាសុជនៅទៅខលទ្រពប្តីនឹងទុចខុសមកលេងទៅត្រូវត្រូវប្តីអើយត្រូវលោកសំលោកក៏រាប់អាឡូមកឯងនៅណាលោកក៏តបទៅវិញថាអញនងវត្តអានងវត្តធ្វើដល់ឡាមកផ្ទះខលខំយ៉ាងអញពេញមិត្តពេញកយើងក្បៃបញ្ចោះតាស៊ីម៉ាមកទៅទៅច្រើនណាស់ទូរស័ព្ទរាថាខ្មែរកសត់មើលទូរស័ព្ទមួយមួយមានតា7-800ដុល្លារសិនត្មាមកពឿន3ប៉ុណ្ណោះឯងឃើញតែមកពឿន3លេង Facebook បានលេង Facebook មកត្មាបានដាក់ឈ្មោះលោកសំណែក្រុមមកខលមករត់តាមលេខអីលើរវល់រវាលេកើតមកមុខមឹកស្នំប្របាចិត្តតើយងយោធរបញ្ចុះក្នុងចិត្តលោកព្រាចង្អល់ទុកថាបញ្ចុះធរស្ដីខ្លះយើងធ្វើបន់អោយទានអាទិសស្ថាននាងវិសាខាមហាឧបាសិកាឧបធម្មព្រះពុទ្ធសាសនានាងធ្វើបនកលាទិសស្ថានធម្មព្រះពុទ្ធសាសនាបានថ្វាយលោកសង្ឃបានស្ដាប់ព្រះធម៌ពីលោកព្រះពុទ្ធអង្គទីម្ចាស់អ្នកមានបនគេអាទិសស្ថានចេះស្រុកស្រែយើងសឹមក្នុងប្រគៀនថ្វាយលោកសង្ឃបានស្រែកឡើងដែលជាតិខ្ញុំសាងសម្ិសម្អាងស្រែកដាច់ពងកទៅស្រែកទៅលោកអង្គុយចាំរឡាំងប្រគៀនអញយ៉ាងបានទៅនេះមែនណាយោមឡៃតែស្រែកខ្វើចខ្វើចតែបើស្រែកព្រោះយ៉ាងយ៉ៃមិញក៏ផុតតែស្រែកស្ដាប់តែសលេងណាកុំទៅមើលមុខណាមុខបេតខ្មោចហើយមុខអតិស្ថានច្រើនអើយច្រើនអោយញុំសក់កាយសបាយចៃអោយរស់ស៊ីមានកើតកំណត់មានប៉ុណ្ណោះមិនផលទៀតតអោយគេមើលគ្រូមើលម៉ោអោយដល់ឡាមានដល់ឡាមានបើដេកនៅវត្តរងាយមិនមានណាម្ដងនោះទៅរស់អាចារ្យណយទៅគ្រូណយត្រង់ចាប់ទៅរស់ទៅលបៃលបឺឡើងដេញរាងឲ្យដេញសពថ្ងៃគ្រូណយ
មួយបញ្ចោះទៀនទុកក្នុងចិត្តពាក្យតាទៀនការអយពុទ្ធបរិស័ទអយលោកសង្ឃអយនៅបានប្រទេសកម្ពុជា5ធ្នប់ឆ្នាំមកហើយអាត្មាទទេភ្នំពេញយំតាមជិះឡានផ្លូវនេះអាសពៀនដែកទៅដល់ភ្នំពេញពជាសក់ក្ហមពជាសក់អាត្មានេះក្ហមមកមើលកញ្ចក់ហ៎អញប្រាំងទៅយំចាញ់ពីទឹកថ្លាទៅតនិញដែកគុណហាំដល់ហើយភ្នំពេញ100គីឡូតែ2ម៉ោង2តនព្រឹកទៅដល់បាត់ដំបងហាំដល់ហើយដៃគុណ100គីឡូហាំងិតហើយដល់ពោធិសត្វហាំដល់ហើយដៃគុណ100គីឡូទៅដល់រស្មីសបៀនកាមនោះទៀតហាំដល់ហើយដៃគុណទៀត100គីឡូពីអត្រាទៅឈប់ត្នេញចុះ100គីឡូរងាមិនរាវបៃដងមិនដល់អា100គីឡូនេះមិនខ្ជិលបៃដង100គីឡូតាមរៀងឈប់ត្នេញហើយរៀងប៉ិនគ្រាវមាវ100គីឡូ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 ម៉ូទិតម្ដងទៅទេសៀមរៀបយំគីយកខាឡានម្នាក់3ពឿនមកធ្វើប៉ុនក្នុងវត្តព្រះអិនកោសាទេចតឆ្លើយក្នុងចៅអធិការមហាសុវណ្ណនៅក្នុងឃុំទឹកថ្លានេះអូកន្តីកពោះប្លែញុំតាមកញ្ញញុំនោះកម្មការគេប្រកាសកន្តីថ្វាយដៃគុណមកពីថៃដៃគុណអង្គម្ចាស់សួយគ្នេះ 140,000 តាមថាតាម 140,000 នេះកណ្ដុកណោះណាអះខាឡានមក3,000មិនធម្មតាទេដល់ទៅបដូកើតគីលុយថៃ 140,000 បាតចោចែតលើយោមអូខំអល់ប៉ុន្តែមកទៅឥណ្ឌូនេស៊ីវិញឯងទៅដល់ត្រូវដៃគុណថៃសង់ថៃនេះប្រកែណាស់គេនិយាយកើតគេភាសាអង់គ្លេសណា The Mong Thai Power Many ឯងលឺតែចោះក៏លើកស្មាកំច្រងណងខ្លាំងប្រកែនោះប្រោះទឹកមុនម្ណងមកលៀនអូអញមិនកសត់ទេព្រះរយព្រឹកឡើងយមទៅចូលហាងឆាន់បាយ3លានយេយ៉ាងណាចេះលុយនេះអូឆ្ងល់តាឆ្ងល់លុយធំធំវិញទៀនកានអយអយលោកអយសង្ឃអយក្នុងព្រះពុទ្ធសាសនាអយនិយាតនិក្រជាងសម័យសពថ្ងៃយើងមិនសូវបានអយមិនអយហើយទៅនៅម្យ៉ៃដើមទៀតឃើញរាគិយាគិក្រវាខ្ជិលវាមធ្វើស៊ីរស៊ីខ្ជិលបានរយ៉ាកផគេមានឡានមានអុយបោតិចទៅខកគីម៉ូពីណាទេបានលុយបានកាក់មកទិញឡានចំណែនគេទៀតយំដែលលឺអញ្ចេះដែលឡានតយោតាមានម៉ាយទៅផងពីរនាក់គេញ៉ែស្ដាប់ចេះតាមនៅមុខមិនឃើញមុខម៉ាយហើយគិញគួយគេក្រយនៅឯងគេទៅបានឃើញនេះគឺប្រល្អអាក្រក់យ៉ាងណាមិនដឹងស្ដាប់តែសលេងចុះឯងថាងបែទៅមើលទៅថាសំអួយមិនសន្រូងទីនេះខុសសុចណាស់ទីនេះ
ោះយមិញដេកសប់មិនសូវល្អផងដេកសប់ឃើញពោះវែកចមូករូតឡំមកប៉ះសង្សារនេះដេកណមើលទៅមកអើយភ្លឹងភ្លៀសសួយអើយយ៉ាងណាមួយហៅថាអាមិត្តសទៀនរបស់កើតគេអាមិត្តសទៀននេះឯងធម្មតាស្រកស្រែស្រកក្រោចយើងនេះចេះអយចេះដាំរំដេងដាំលឹកក្រីគេបានកែបមួយយីសុំលឹកក្រីបានអុយសន្លងកែបបានទួងមកសុំគេតសន្លងរួយកដូអុយទេប្រទេសនេះមកចានទៀសនោះមកចានដល់គេបានវិញទោះមកអុយវិញប្រសាទខ្មែរហៅថារពោវាទៅតឡាចវារមោសពថ្ងៃរពូវាទៅជីជ្រួតក្បៃត្រួយមកដល់ដៃអញมันបានដូរហុចគ្នាបលៃតាដូរហុចគេខ្លួនឯងអត់ព្រោះអុយដាំតាបាយផុតពីនោះទីងគេទាំងអស់មិនថាទីសន្លំថាទីអុយទីងគេមកនេនតូវិសៀមរៀបទៅនៅផងត្មាមិនចេះឆាន់ហ៊ីងពួងប្រពន្ធណែញោមអូពួងត្រិចនាងចេះឆាន់ហ៊ីងអត់តែទៅវត្តអាត្មាយោមទៅបន់ឆ្ងាយប្លេះលោកបៀតបៀតមិនជាតើមកលើចង់ត្នេញតែចុះយោមចង់បានលោកជាថាចង់ធ្វើយ៉ាងណាលោកតាបានលោកជាក៏ឲ្យប្តីហែងមកបូទៅណើឲ្យប្តីមកបូក៏បានលោកជាទៅប៉ុណ្ណោះហើយគាត់តែបូហើយតាមឲ្យសឹកប៉ុណ្ណោះហើយប្រកាលទី2អយថរកើតគីទានយ៉ាងលោកសង្ឃនងវត្តនងវាទេសនាអយយាតយមបានស្ដាប់ម្នាយឪពុកប្រាប់កូនឲ្យលះចូលសាងសាច់ក្តីជានេះហៅថាអយថរកើតគីទានពីដើមមកម្នាយឪពុកប្រាប់កូនប្រាប់ចៅតោត្រាក្វៃទៅមានរឿងគេមានបនមានទៀនតាមវត្តវារាមចេះក្វៃទៅមានរឿងមានអុយខូចឈ្មោះដល់ម៉ែដល់អោដល់ម្នាយឪពុកស្រុកស្រែខូចឈ្មោះដល់ពូជពងវង្សានេះពីដើមគេបង្កើបកូនសពថ្ងៃបានបង្កើបកូនចោះទីនើបើបង្កើបកូនក៏ចងល់ផ្លូវអាក្វៃខ្លាចគេយ៉ាងអើឯងໄວ້ຄາຍគេຍັງເອົາໄວ້ອາມືອັນຈອງຢູ່ເອົາວ່ານົາເອົາໃຫ້ເອງໂຕຕາມມີເລື່ອງຕໍ່ປ້ານັງອັນເຕສງັດຈິບເລີກຄູນຕິດສຣີເຄີຍຕາປ້ອງມັນໃຫຍ່ຖ້າຕາປ້ອງຄາຍບໍ່ຕາມຕາໄວ້ສລັບປະໃດຫມູ່ພິເສດນຸຍນຸຍຫມູ່ຖ້າປະໃດວຸບວັບປູປະໃດຖ້າກ້ວຍຕົງໃຫຍ່ບານຕາອິນຕຽນអញ្ជើញតាមដំណងស្ងាត់អញ្ជើញស្ទះផ្លោអានីបាញ់ហ៊ានដំណងស្រីណែខកទៀតនេះគឺថាស្រីចិត្តនំពាកសម្ដីមិនត្រង់គ្នាពីបប្តីទៅស្វាយភ្នែកមិនទិនម៉ូនេះក្តៅខ្លួនគឺហើយមិនចេះឃើញមកណោះទៅផ្ទះរ៉ាផងម៉ោង4កជ្រិបម៉ោង5កជ្រិប
ម្នែប្រសាបាយអញលេបមិនចោះទេអូហេងចិនមកនងបែកដំទ្រូងហើយពោថ្ងៃលិចប្តីមកដល់ប៉ាប់ចោះពីម៉ូតូប៉ាប់អឺម៉ែអំស្រាប់នៅនោះហើយអាម៉ូតូអីអត់តនគីមិនទិនមូននងបែកបៃដូងហើយអាដល់គីមូលស្នេះកង្ហោកហើយស្នេះតែមិនថាយកមីខ្មែរនេះវាតែមកថត់ខ្មែរនងអុយជាល្អស្អាតណាមើលទៅនោះមនុស្សខៃថៃនោះគីចេះសោតជាតិតើបូយាជីបូយចេះគីសោតព្រោះយើងមានความចាស់កើតគីធម្មតាមិនលៀបកញ្ចក់ក្រហមរកលៀបខៀវយ៉ាងស្មោះកំភេមខៀវនៅពីយំអ្នកនឹមពុំយងមនុស្សបេតអុយលៀបជានេះហៅថាអុយធរកើតគិតានតាមមទីនអភ័យយទានគិតថាបើចេះអុយអភ័យគ្នាវិជានេះហៅថាយើងបញ្ចុះទុកក្នុងចិត្តប្រកាលទី2ពាកសំដីញ័យព្រោះក្មុំល្អស្ខ្នាតណាបិញ្ញាយប្រយញ័យអាក្រក់មានរាគិស្លាញ់ទេយំឡងកន្លោះមកញ័យផងនាងអូននៅឃុំណានៅណាក៏រឿងសណ្ឋាញ់ទៅមានរាគិស្លាញ់ទេយំយមគើយមើលទេក្មុំណាល្អល្អច្រើនតបានប្តីប្រោក្មុំណាប្រោប្រោបានប្តីសង្ហាណាចំពោះលហោក្មុំណាប្រោប្រោត້ອງបាត់សង្ហាអញ្ចឹងចេះចៅអធិការបើក្មុំណាល្អល្អក៏ត້ອງបាត់ប្រោយ៉ាងចេះនេះបន្តមកមិនហ៊ានសើអញ្ចឹងណាដោយពាក្យគញ៉ៃទុកយោក៏រយញ៉ៃចេះអ៊ីលទីយេអីអីយ៉ាញ៉ៃចេះអ៊ីលទីមើមុខបោះអ៊ីលអន្តិចណាអោះយោទៀតកន្សែងណាអីយ៉ាយោទៀតមានទៀតតើមានទៀតអ្នកប្រាជ្ញាញេទុកតាទាំងគួយនឹងកើតជាមាសនឹងកើតស្រណោភ្នំមិនកើតថ្មស្រីល្អក្របប្តីទាំងគួយនឹងកើតជាព្រៀបទៅហើយសពថ្ងៃមិនណាប្រុសណាស្រីទេច្រឡំគ្នាຫມត់ខៃថៃផងស្រីគេកាត់សក់ក្រៃផងប្រុសទុកសក់វែងពេលគេជ្រេងជ្រេងមកទៅគួយក្បាលព្រូដេញវាធ្វើអុយចោះទេខៃខ្មែរគេជ្រេងជ្រេងគេរឹមបោកដៃយីថៃកាច់ជ្រេងគេកាច់អឺអឺដេញវាធ្វើអុយស្ដាប់នឹងរឿងអីទេជ្រេងណាស់ណាតាណាវិភ្លេចវិជ្រេងបានចំអល់ម៉ៃទៅអោះជួយជ្រេងតែជួយជ្រេងតិចវាភ្លេចហើអានោះជាផ្លេចវាហុចម៉ៃទៅគេជួយជ្រេងជាល្អរួយបើគ្រុនមកមើលឯងបានរួយជីវូតស្រីនឹងប្រុសច្រឡំគ្នាហើយយំ
ខែខ្មែរនេះនៅតែល្អនៅពីដើមមិញតន់យប់យប់ផងប្រុសជិះម៉ូតូទ្រួក្រមុំសពថ្ងៃក្រមុំជិះម៉ូតូទ្រួប្រុសបើប្រុសណាមិនគួយដេកនឹងប្រទេសដេកតែតាមបៀតបៀតផ្លូវផឹកស្រាវោះវោះរងាយអ៊ូបានប្រពន្ធលឿនច្នាប់ស្រីវាខ្លាចមាត់ពូជលាវត້ອງរសាទុកណែក្រមុំខែថៃដូចគ្នាបើចង់បានប្តីមិនយ៉ាយោជ្រក់សក់ក្រហមជ្រក់សក់ក្រហមពាកអាវក៏បើកដំទ្រូងច្នាប់បន្តិចណែលេខក្លៃក្លៃដល់ក្លៀននោះចាប់បានប្តីក្លៃដល់ក្លៀនយំផងស្រីពឿនណាក៏ណាស់ពេកវាដើរមានលូកមានសំយេធ្វើអេយោអាវបិទដៃបិទក៏អាវខ្លាចតែលូកឃើញឃើញខ្លះរទេះបាញ់លូទូមានលូកមានសំយេដៃបិទខ្លាចតែលូកឃើញក៏លូកអុយលូកឃើញខ្លះក្តីលូកបានទៅឃើញណាខ្មែរកើតផងចុះយំដើរមានលូកធ្វើអេបិទក៏អាវខ្លាចលូកឃើញដល់វាមានកូនកូនឃ្លានមេមវាលើកដោះឲ្យមេមកណាល់មុខឯងឯងម្នាក់ឯងតែតិចហើយឯងចង់ឃើញវាមកឃើញអត់តឯងមិនចង់ឃើញវាបង្ហាញឲ្យឃើញទេបានថៃខ្មែរណែអូយ៉ាថៃថៃណោះឯងចង់ឃើញវាមកឃើញថាតបិទសុទ្ធគិតគិតពេកឯងក៏ស្លឹងឡើងយ៉ាងហ្នឹងដោយមានគុណលើតអាវដោះអស់ក៏គុណមិមឆ្លាតបើកូនដេកលក់យោលយ៉ាងណាមិនចេះកូនវាយំនិយាយប្រលោមណាមិនចេះបាត់យកដោះដាក់មឺតខ្ញុំស្រីស្រីមិនរួយណាដោះវាធំជាងមឺតអ៊ុបរុនផងតមានេះយំមិនទិនមានទឹកដោះគោទឹកដោះប្រពេរស់មកសពថ្ងៃបានយន់ទឹកដោះម៉ែបានទឹកដោះម៉ែតាមិនឃើញភ្លេចគុណទឹកដោះទេតាតូវណាក៏ខ្វៃឃើញរណាដោះធំតាលើកដៃសំពះសាធុមែនគិតដល់គុណសិនដោះបើមិនជឿយោមណាតាបានបើគិតតែរឿងដោះធំក្រោកលើតាសំពះរេះអោះមែនយោអាមកខាងបន្លែតណោតមកលើកដៃសវិះម៉ត់អ៊ីលម៉ត់ខ្មាហើយស្រីខៃថៃដោយពាក្យបុរាណតតតូវនេះក្នុងម៉ត់ស្រីនៅតែញីម៉ត់ប្រុសនៅតែឈ្មោលធំជាជាប៊ូម៉ត់ហើយនេះនៅត្រែងប៊ូម៉ត់ហើយនេះហៅថាទិញគួយនឹងកើតជាមាសនឹងកើតស្រណោសពថ្ងៃកូននេះធំជាងម៉ែជាងអ៊ូម៉ែអ៊ូនិយាយមួយម៉ាត់វាកងហោក3ម៉ាត់ទៅរៀនវិទ្យាល័យទៅរៀនសាលារៀនក៏ខ្វៃអាកូនគេមកដល់ប្រទេសម៉ាត់បាត់កូនឯងមួយថ្ងៃលិចព្រឹបបានមនុស្សវត្តបានមកដល់ប្រទេសម៉េចនាងម៉េចក៏យប់ជាងគេរងាជាងគេបលេះមិនទេគ្រូគិណាំលីវ៉លេផនញ៉ៃប៉ុណ្ណោះរួចโทรศัพท์ចូលប្លក់ Hello កូនដល់ផ្ទះហើយ
ញ៉ៃនរណានាងចង់ដឹងធ្វើអីត្រកូលអង្គាហៅលោប្រសិននៅម្ដាយនៅផ្ទះបងញ៉ៃនឹងប្រុសប្រូចប្រុសបងញ៉ៃមែនងោយ៉ាងដឹងរង្គោះយាយតាត្រណេះកើតម៉ែកើតអូគៀវចេះគោរពកូនណើចេះគោរពកូនបើកូនគេញ៉ៃអុយឆាំគួយបាត់វិញចេះផកូនគេញ៉ៃរួចលើកដាច់សុភាអនុមោទនាតែកូនញ៉ៃមកម្នាយឪពុកនឹងយកទៅបប្រតិបត្តិតាមហើយអនុមោទនានេះអុយគោរពកូនគេខ្លះផងយាយតាចាស់រុននេះมันបានចូលសាលារៀនក្មេងសពណៃគេរៀនចប់ថ្នាក់ទី8ទី7គេរៀនវិទ្យាល័យក៏រូបគេខ្លះទៅបងចត់តែគេមិនរាប់រស់ថាម៉ែថាអូណាដេញភាសាបងភ្នំมันកើតថ្មភ្នំណាมันមានថ្មនេះយោមតប៉ះភ្លេងខ្លាំងខ្លាំងទៅវាដីវាបាក់ស្មាតទេប៉ៃលីនយោមបកខែភ្លេងគេបានដំបងចរនព្រះភ្លេងចេះដៃវាបាក់មកគេរើសបានដំបងប្រពន្ធមីដៃប្រពន្ធកោដៃទៅមានតែមកសុំគេមិនអោយមើលប្រខាក៏មិនថ្លៃរ៉ាម៉ាសែនដុល្លារហ្នឹងសុំបងមិនហ៊ានអោយគំត្រឹសមែនហ្នឹងណាដល់ប្រពន្ធកោដៃប្រពន្ធនេះប្រពន្ធប៉ុណ្ណេះយំគេទៅថ្លៃម៉ាសែន2សែនដុល្លារលោកសុំក៏អោយលោកទូក្ដីមិនអោយចិត្តខ្មៅចំណោមព្រះបដូចថាយើងសាងតាវុធតែយើងមិនបានសាងលោកមានតាវុធធំអយធំតែមិនកើតលោកសង្ឃតបាមោខ្មែរតមាស្រេចអមកវុធមកវុធលោកនេនច្រើនយ៉ាងវុធសមាធិផលលំស្វាយ780អង្គវុធអ៊ីថៃ2អង្គមកអង្គកលាមិនបន្តអង្គលាចៅអធិការនេះដើរបានមកអង្គនោះក៏ដើរមិនរួចដេកមើលទៅទូទូវរងាយទៅណាលឹកថាត់ក្ដុលលេមួយកន្លះមកភូមិត្មានៅនេះវត្តត្មាច្រើនជាងគេពីរអង្គពីរអង្គនោះមានទៅពិសៀមរៀបផត់ពីនោះមួយមួយកន្លះមួយមួយកន្លះมันមានរាបូយងបើនឹងបូគេបូ7ថ្ងៃបូណោះ7ថ្ងៃគេថាគេចាប់ធ្វើការធ្វើងារបូ7ថ្ងៃកលាសិក្ខាបទតមត់តុម្នាយឪពុកមិនទាន់បានជូនចានវឹតផងសឹកតបាត់តតោយេបូរួចចាញ់មកមុខវិហារថតរូបរួចក៏សឹកលើដេញមើលទៅបានរូបហើយតតោវាមិនដេញសពថ្ងៃទេស្រីល្អมันកើតប្តីសិលធរកើតគេបរជាតែមានរារសាខ្លះចង់មានតសិលតែទទួលសិលឲ្យសល់ប្រមាណសិល5រាប់មកសល់ប្រមាណលោកមិនទាន់ឆាន់រួចសល់4មើលលោកអង្គនោះឆាន់ប្រនេះលោកអង្គនោះឆាន់ច្រើនពីណាមីនោះបានមកវត្តទីក្បៃមូលអាចស្អប់វាណាឡប់ទៅវិញចុះពី
រោងធំមកបញ្ច្រកស្បែកជើងគេខុសប៉ាប់អាតនមកជើងទៅទីទៅវិញបញ្ច្រកស្បែកជើងវឹកបញ្ច្រកខុសមែនទេតាំងចិត្តលួចចេញពីវត្តទៅប៉ះហាងក៏ដាក់ប្រងឯងទៅណែយកមកមកកំប៉ុងមកดูลึกรกพาร์ใจมีบัดตึกเจียเจียมันลือเต้ยงบัดตึกปะปุ้งปรับประใดกระเดยมาตึกสงอพองนอน้องสนลอตรายหดกระดาวกระดาวยังเต้าห่างสั้นទីងក្រូចពីផ្លែដាក់មកកំប៉ុងក្រូចអមមកពីផ្លែមកអាសត្វនោះផងមួយកំប៉ុងអឺផងមកដល់ផ្ទះភ្លេចប្រហកទៅយកប្រហកទៀតឡងអឺផងបីកំប៉ុងប្រែស្លោះសាបលវេះលើស្នេះយ៉ាងណាណាគេប្រសាទៅតាមគ្រឿងគោប៉ាបីកំប៉ុងគីនៅបានភ្នែកលខំមឺអឺចូលថាធ្វើសតនេះថាតើបើឃើញនោះចាស់គេធ្វើចេះឯងមានសិលមានធរទេมันបានរសាឬតាលោកទេក៏ដល់ចាញ់ខ្លះក៏តែមានគេសុជមកដេញมันច្រើនម្លេះលើតមកពីអួយពោធិសត្វបាត់ដំបងកំពង់ចាមកំពង់ឆ្នាំងសៀមរាបតាកែវមកផងតាមខ្លាចណាស់តាកែវតាមខ្លាចមើលតាកែវទៅញ៉ៃអួយទាំងអាកសុតតាមខ្លាចខ្លាចមើលតាកែវនេះថាពាក្យសម្ដីញ៉ៃឲ្យមានហេតុមានផលញ៉ៃផលស្ដាប់បានញ៉ៃយ៉ាងនេះស្លាញ់គ្នាថ្មីព្រោះណាអូនបងព្រោះយងអូនបងនាងបងផកូនមួយគឺតនាងបងកើតរាខាតានីហៅប្តីណាភាសាបាយធ្លាក់កូនពីស៊ីបាយព្រមគ្នាឈ្នះលៀងចានទេធ្លាក់កូនបាយអាមច្រំទេពីដើមមាញ់ប្រូយប្រូននាងបងកូនបាយហងអញអាគីបាញ់មិនច្រំទេនិយាយខៃថៃណា